ជំរាបសួរថ្ងៃនេះខ្ញុំមកប្រាប់ពីរបៀបដាក់ឆ្នាំថ្ងៃខែនិងម៉ោងម៉ាស៊ីន V1 Afib ជាដំបូងយើងត្រូវអឺដោះថ្មចេញសិនបន្ទាប់មកយើងដាក់ថ្មសារដើមវិញយើងដាក់ថ្មសារដើមទៅវាចេញកន្លែងដាក់ឆ្នាំហើយនេះកន្លែងដាក់ឆ្នាំវាលោតមកហើយនេះកន្លែងដាក់ឆ្នាំអញ្ចឹងយើងចុចអក្សរ M ដើម្បីបដូរឆ្នាំ2026ឆ្នាំនេះឆ្នាំ2026ហើយយើងចុច MAM ទៅដើម្បីដូរទៅថ្ងៃខែថ្ងៃនេះអឺខែខែមុនអញ្ចឹងខែនេះខែ7យើងចុចអក្សរ M រហូតទៅដល់លេខ7បន្ទាប់មកយើងចុច MAM ទៀតទៅដើម្បីដូរថ្ងៃថ្ងៃនេះថ្ងៃទី20ខែ7អញ្ចឹងយើងចុចអក្សរ M រហូតដល់ថ្ងៃទី20ទៅថ្ងៃទី20ខែ7យើងសេរីត្រូវហើយយើងចុច MAM ម៉ាំនេះទៀតទៅនេះម៉ោងអានេះម៉ោងជាសកលឥឡូវម៉ោង2អញ្ចឹងយើងដាក់ម៉ោង14ម៉ោង2 10នាទីយើងចុច MAM នេះមួយទៀតទៅនាទីនាទីទី10ម៉ោង2 10នាទីនេះម៉ោងជាសកលអញ្ចឹងយើងចុចប៉ុណ្ណេះហើយយើងអាចយើងកំណត់ថ្ងៃខែឆ្នាំហើយនឹងម៉ោងបាន។